ប្រកាសនីទីនីយោសូមជ្រាបថ្លាអនុមោទនីស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនីសាធុសូមព្រះថ្លាអនុមោទនាអនុមោទនាស្ដាប់នៅព្រះធម៌ទេសនាសូមអនុមោទនាណេមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណេមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណេមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថោរតនតយស្សៈទូលព្រះមង្គមខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំទិសដៅចំពោះគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈព្រះធម្មរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់លើសលោកដល់សេចក្តីគោរពនិងដល់សេចក្តីជ្រះថ្លាសូមធ្វើសេចក្តីរាប់អានចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ស្ដាប់ព្រះធម៌ទេសនាសូមចម្រើនពរចំពោះលោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទស្រីប្រុសជាពិសេសគឺម្ចាស់ទៀនប្រធានបនក្រុមគ្រូសានៃសពទាំងអស់ដែលបានអញ្ជើញរួបរួមប្រជុំគ្នានៅក្នុងទីនេះសពន្តរយៈនវីរណដ្ឋังដោយការតាំងបដិមាសកាសង្ខេបមកប៉ុណ្ណេះសូមការពៀបញ្ជារេរាំងនៅរលឧបទ្រពទុក្ខសោករូបភ័យឧបទ្រពកាលៈកណីភ័យអន្តរាយទាំងឡាយទាំងពួងដែលកំពុងតែកើតមានដល់សន្តានទឹកប្រតិបករណាប្រគុណម្ចាស់និងទឹកចិត្តញោមញាតសាធុសប្បរសស្រីប្រុសប្រជាពុទ្ធបរិស័ទទាំងអស់នោះក៏សូមឲ្យបរវាសជះចេញឆ្ងាយចាប់តាំងអំពីពេលនេះតរៀងទៅអងអនុមោទនីអីតោបរង្គធម្មង្ទេសេសាមិដតីអំពីបណ្ឌមសកានេះទៅតម្រូវលើអង្គខ្ញុំព្រះករុណាអាត្មាភាពបានឱកាសពេលវេលាក្នុងការរតនានៅព្រះធម៌មកសំដែងចែកជូនញោមញាតសាធុសប្បរសស្រីប្រុសទាំងអស់បានជាទីសន្តាប់នៅក្នុងកិច្ចនៃពិធីបុណ្យបូជាសពនៃលោកឧបាសកនាមផនស៊ីណាហៅធាដែលបានលះលោកនេះទៅកាន់លោកខាងមុខកាលពីថ្ងៃសៅរ៍ព្រឹកមិញនេះនៅថ្ងៃសៅរ៍12កើតខែភទ្របទឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី14ខែកញ្ញា
ឆ្នាំ2024វេលាម៉ោង 3:15 នាទីទៀបភ្លឺក្នុងជនមេយុ67ឆ្នាំដោយរោគាពេទ្យកិច្ចនៃពិធីបុណ្យដែលញោមញាតប្រុសស្រីទាំងអស់ប្រព្រឹត្តទៅនេះក្រោមសេចក្តីទុក្ខសោកដ៏ក្រៀមក្រំជាទីបំផុតមានក្រុមគ្រូសាជាម្ចាស់ផ្ដើមទៀនប្រធានអ្នកផ្ដើមបុណ្យមានឧបាសិកាអៀមសវីត្រូវជាភរិយានៃសពព្រមទាំងកូនចៅលោកស៊ីណាវណ្ណថានិងភរិយាព្រមទាំងបុត្រលោកស៊ីណាវណ្ណថនលោកស៊ីណាវណ្ណថេតនិងភរិយាព្រមទាំងបុត្រលោកស៊ីណាវណ្ណធិបរួមជាមួយនឹងញាតិផៅសន្តានទាំងអស់ប្រពៃជាពិធីបុណ្យនេះឲ្យកើតឡើងដើម្បីបានជាកិច្ចបុណ្យកុសលឧទ្ទិសជូនដល់បុព្វការីជនជាពិសេសគឺលោកឧបាសកនាមផនស៊ីណាដែលបានលះលោកនៅទីកន្លែងខាងមុខនាពេលព្រឹកមិញទីភ្លឺនេះកិច្ចពិធីបុណ្យនេះប្រព្រឹត្តទៅនៅគេហដ្ឋាននៃសពនេះផ្ទាល់ស្ថិតនៅភូមិវាំងឃុំជាផុចស្រុកមេសាងខេត្តព្រៃវែងឥឡូវបន្តពីលោកអាចារ្យដឹកនាំពិធីកិច្ចសាសនាតាំងពីពេលប្រលប់រៀងរៀបមកទល់នឹងពេលស្មានេះដល់ពេលវេលានៃការសម្ដែងនៅពធនិងស្ដាប់នៅពធតាក់ទងជាមួយនឹងកម្មវិធីបុណ្យសពថ្ងៃហ្នឹងគឺបុណ្យសពនិយមហើយបន្តទៅបានចូលពិធីបុណ្យឈាបនកិច្ចអញ្ចឹងថ្ងៃនេះនិយាយរឿងសពទេហើយចាំដល់កម្មវិធីឈាបនកិច្ចអានឹងចាំនិយាយបន្តតទៅមុននឹងឈាបនកិច្ចទៀតនិយាយរួមទៅគឺពិធីបុណ្យដែលញោមញាតប្រព្រឹត្តធ្វើនៅក្នុងពេលវេលាឱកាសនេះគឺជាការធ្វើបុណ្យធ្វើទានបំពេញកុសលឧទ្ទិសជូនដល់បុគ្គលដែលបានលះលោកនៅទៅកាន់លោកខាងមុខហើយបុគ្គលទាំងឡាយណាក៏ដោយអត់នៅក្នុងលោកយើងនេះហើយតែអស់ទៅដំណើរនៃខ្យល់អាសាសៈបាសាសៈគឺដង្ហើមចេញនិងដង្ហើមចូលនេះលែងមាននៅក្នុងរាងកាយកាលណាទីនោះឯងរាងកាយទាំងមូលនេះនឹងឲ្យឈ្មោះថាជាសាកសពចិត្តខ្ញុំសាកសពទីនេះគឺសពដែលមិនអាចកម្រើកបានសពនឹងប្រែមកថាជារបស់ផ្ពើមរអើមរបស់ស្អុយរលួយរបស់ដែលមិនជាទីកប់ចិត្តហ្នឹងគឺពាក្យថាសពនឹងប្រែមកថាជារបស់អសុអសុហ្នឹងមិនជាទីកប់ចិត្តមិនជាទីពេញចិត្តណាកាលណាបើវិញ្ញាណនៅក្នុងហ្នឹងយើងមានសកម្មភាពកាយវិការនិយាយឆ្លើយឆ្លងប្រស្រ័យតាក់ទងគ្នាទៅអាហ្នឹងគឺយើងនៅអាចប្រស្រ័យតាក់ទងនៅគៀកចិត្តចិត្តបង្កោយនឹងបានកាលណាបើវិញ្ញាណដោះប្រាសចាក់អំពីកាយនេះក្នុងពេលណាហើយទោះបីក្នុងគណៈពេល1នាទីក្តី2នាទីក្តី3នាទីក្តីរហូតដល់1ម៉ោង2ម៉ោង3ម៉ោងរហូតដល់1ថ្ងៃ2ថ្ងៃ3 4 5 6 7ថ្ងៃត
ៅនឹងគឺជាសាកសពបុគ្គលទាំងឡាយមិនអាចនៅគៀកចិត្តចិត្តបង្កោយនឹងបានយូរទៀតទេនឹងខ្លាយទៅជារបស់កើតនៅក្លិនមិនល្អជារបស់ពុកផុយណាញោមរាងកាយរបស់យើងនឹងវិញ្ញាណនៅយើងអត់ពុកអត់ផុយទេអត់រលួយអត់បែកធ្លាយអីទេណាតែកាលណាបើវិញ្ញាណនេះមួយដែលឲ្យឈ្មោះថាបញ្ចខន្ធនឹងដោះចេញអំពីកាយទាំងមូលនេះហើយវិញ្ញាណឈប់នៅរូបទាំងឡាយនឹងទៅជារបស់ពុកផុយណាញោមញាតិញោមຕົកមើលទៅចង់ដឹងសាកពិសោធន៍មើលទៅຕົកមួយយប់ពីរយប់បីយប់មើលទៅចុចមើលឡើងទុនណាទៅជាស្អុយរលួយទៅជាពុកផុយសាច់នឹងវាត្រូវហើមវាត្រូវដោយខ្យល់ទាំងចរន្តនៃឈាមទាំងឡាយរបស់មនុស្សហ្នឹងវាឈប់ដើរហ្នឹងហើយអញ្ចឹងនៅក្នុងពុទ្ធសាសនាក៏សំស្របជាមួយនឹងវិជ្ជបណ្ឌិតថាដង្ហើមចេញដង្ហើមចូលអុកស៊ីសែនឬសរសៃឈាមទាំងមូលហ្នឹងវាឈប់ដើរកាលណាបើឈប់ដើរហ្នឹងហើយតែឲ្យឈ្មោះរស័កសពនោះសាកសពហ្នឹងមិនអាចទុកដាក់ឲ្យនៅលើផ្ទះសំបែងបានទៀតឡើយនៅក្នុងនៃពធលោកសំដែងថាអចរង្គវតយង្កាយយោបតវង្សអតិសេសតិឈោធោអបេតវិញ្ញាណោនិរដ្ឋង្គវកលង្ករង្គកាយនេះមិននៅយូរប៉ុន្មានឡើយតែបើមានវិញ្ញាណប្រះចាកអំពីកាយទីក្នុងកាលណាហើយកាយទាំងមូលរបស់យើងនេះនឹងក្លាយជារបស់មិនគួរនឹងຕົកដាក់ឲ្យនៅលើផ្ទះសំបែងបានឡើយណាញោមអញ្ចឹងគឺបានន័យថារាងកាយទាំងមូលរបស់យើងនេះកាលបើវិញ្ញាណណាមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណបញ្ចក្ខន្ធទាំងឡាយហ្នឹងតែសម្គាល់ដឹងឈប់ដឹងឈប់លើទៅរូបហ្នឹងនៅពិតប្រកបណាឈប់សម្គាល់ដឹងរូបណាវិញ្ញាណឈប់នៅក្នុងរាងកាយសង្ខារឈប់នៅមានសញ្ញាឈប់សម្គាល់ដឹងវេទនាលែងក្របសង្កត់អាហ្នឹងគេឲ្យឈ្មោះថាស្លាប់ហើយអញ្ចឹងកាលតែបើស្លាប់ហើយគឺมันអាចថាត់ថេរតម្កល់ទុកនៅលើផ្ទះសំបាននឹងបានយូរទៀតទេគឺគេតែងនាំយកទៅចោលអដីសង្កត់នៅលើផែនដីដូចជាអង្កត់អស់រកប្រយោជន៍គ្មានណាអាយុក្តីភ្លើងធាតក្តីនៅក្នុងធម៌អង្គសំដែងចឹងថាអាយុហ្នឹងនៃការរស់នៅរបស់សត្វលោកទាំងឡាយគឺឲ្យឈ្មោះថាអាយុអាយុក្តីភ្លើងធាតភ្លើងធាតគឺអីនេះភាពក្តៅរបស់យើងនៅក្នុងខ្លួនយើងធាតភ្លើងហ្នឹងណាបថវៃធាតតេជោធាតពយោធាតហ្នឹងណាតែយើងឲ្យមកធាតទាំង4ណាមានបថវៃធាតធាតដីធាតរឹងតេជោធាតធាតក្តៅវយោធាតធាតខ្យល់ណាដីទឹកភ្លើងខ្យល់ឧតកធាតហ្នឹងគឺធាតទឹកហ្នឹងជាដើមកាលណាបើភ្លើងធាតទាំងឡាយឈប់នៅក្នុងរាងកាយនេះរាងកាយទាំងមូលនេះនឹងដេកស្ដោស្ដឹងប្រៀបដូចជាអង្កត់អស់ដែលគ្មានវិញ្ញាណមិនអាចជាទីតាំងនៃប្រយោជន៍របស់សត្វលោកបានទៀតឡើយព្រះអង្គលោកសំដែងមកអញ្ចឹងបញ្ជាក់ច្បាស់ណាស់ថារងថ្ងៃហ្នឹងរស់នៅបណ្ដាសាមានធាតុទាំង4ត្រត្រង់ណាញោមដោយសារមានទឹកមានដីមានភ្លើងមានខ្យល់ហ្នឹងគឺធាតុខាងក្នុងយើងនេះដែលយើងមានឆ្អឹងមានឈាមមានអុកស៊ីសែនហ្នឹងដោយសារមានធាតុទាំង4ហ្នឹងផ្សំចូលព្រោះនៅក្នុងធាតុទាំង4ព្រះអង្គលោកសំដែងថាធាតុហ្នឹងគឺជាការផ្គុំរបស់សត្វលោក
សត្វលោកបើអត់ភ្លើងធៀបនឹងហើយគឺរស់នៅអត់បានទេអញ្ចឹងកាលណាបើអាយុអស់ភ្លើងធៀបអស់រាងកាយទាំងមូលនេះនឹងคล้ายទៅជាសាក់សពប្រៀបដូចជាអង្កត់អស់កំរើកលែងកើតចលនាកលែងកើតហើយជាពិសេសនឹងคล้ายជារបស់គូឲ្យភ័យខ្លាចទៀតផងណាឥឡូវញាតិញោមពុទ្ធបរិស័ទវិញ្ញាណយើងនៅប៉ុណ្ណឹងយើងថាអូមើលទៅនៅពេញរូបពេញរាងមានសន្តានត្រង់ត្រីល្អប៉ុន្តែដល់ពេល3 4 5ថ្ងៃទៅយ៉ាងម៉េចវាត្រូវវាខោងវាត្រូវវាស្វិតវាត្រូវវាហូរដោយអសុខទាំងឡាយញើសក្អែលឈាមអីនឹងចេញមកវាទៅជាលៃមនុស្សធម្មតាហើយទៅស័កសពកន្លែងនៅត្រង់ថាស័កសពនឹងក្នុងនៃព្រះអភិធម្មលោកសំដែងថាជារបស់គួរពិចារណាគួរខ្ពើមរអើមណាកាយយានឧបាសនាសតិបដ្ឋានាសតិពិចារណាក្នុងកាយតកាយរបស់យើងនេះវាអត់មែនរបស់យើងទៀតទេណាណាយើងសម្គាល់ដឹងរាងកាយរបស់យើងនឹងសម្គាល់ដឹងណាដោយសារមានវិញ្ញាណណាមកយើងអាចសម្គាល់ដឹងកាយខ្ញុំរូបខ្ញុំរាងខ្ញុំចិត្តខ្ញុំរបស់ខ្ញុំទាំងអស់ប៉ុន្តែនៅពេលដែលរបស់នោះវាបែកធ្លាយទៅទាំងអស់ហ្នឹងមិនមែនជារបស់យើងទៀតទេមិនមែនគេមិនមែនយើងនឹងក្រំតែជាធាតុពិតប្រព្រឹត្តទៅតែប៉ុណ្ណោះនេះនៅក្នុងនៃព្រះអភិធម្មលោកសំដាយមកអញ្ចឹងថាកុំឲ្យយើងនឹងជាប់ចម្ពាក់រហូតដល់ភ្លេចខ្លួនព្រោះរាងកាយទាំងមូលនេះគឺលោកឧបមាដូចជាផ្ទះសំណាក់របស់សត្វលោកទាំងឡាយសត្វលោកទាំងឡាយធ្វើដំណើរនៅក្នុងសង្សារវដ្តនេះមានដំណើរវែងឆ្ងាយណាខ្ញុំណាលេចលងកើតចាស់ឈើសត្វនោះវែងឆ្ងាយនៅក្នុងនៃធម៌លោកសំដែងចឹងថាវាកើតហើយចាស់ចាស់ហើយឈឺឈឺហើយស្លាប់ស្លាប់ហើយចាប់កំណើតថ្មីទៅកើតទៅជាអីទៀតកើតជាមនុស្សក៏អាចថាបានបានសំផ្ទះសំណាក់គឺមនុស្សចឹងទៅដល់ទៅពេលផ្ទះសំណាក់ខ្លះវាមិនទៅសត្វទេរឆានខ្ញុំពពផ្ទះសំណាក់វាមានផ្ទះ VIP ផ្ទះវាល្អផ្ទះសំណាក់ផ្ទះឈើធម្មតាក៏មានផ្ទះដែលវាមិនសូវល្អក៏មានអញ្ចឹងយ៉ាងណាមិញដូចគ្នារាងកាយរបស់យើងគ្នាយើងពេលថាមកសំណាក់ទៅប្រចាំផ្ទះល្អក៏កើតជាមនុស្សអញ្ចឹងទៅមកជ្រោកក្រោមផ្ទះសំណាក់ល្អអញ្ចឹងទៅប៉ុន្តែវាជាអកុសលខ្លះវាកើតទៅក្នុងផ្ទះសំណាក់ដែលមិនល្អកើតសត្វដេរឆានគោក៏បីត្រូវគេប្រើត្រូវគេវាយត្រូវគេដំកាត់ជាមន់ទាឆ្កែឆ្មាអាហ្នឹងក៏ផ្ទះសំណាក់ដែរខ្ញុំវិញ្ញាណដែលវាមកចាប់ចាប់កំណើតនៅក្នុងកំណើតសត្វដែលរឆាន់ហ្នឹងក៏ឲ្យឈ្មោះថាជាផ្ទះសំណាក់ដែរណាក្នុងន័យធម៌លោកសំដែងអញ្ចឹងណាថាផ្ទះសំណាក់តើថាកំណើតទាំងអស់ហ្នឹងដូចជាសត្វដែលរឆាន់វាអាចធ្វើបុណ្យអីបានទេมันអាចពិចារណាអីបានទេកើតគ្រាន់តែមកដើម្បីចតស្នាក់នៅហ្នឹងប៉ុន្តែវាអត់បានធ្វើជាប្រយោជន៍អីដល់ខ្លួនយើងទេដល់អ្នកធ្វើដំណើរហ្នឹងទេដែលយើងមកកើតជាមនុស្សមកនៅក្នុងផ្ទះសំណាក់ដែលល្អហ្នឹងគឺអាចញ៉ាំងប្រយោជន៍ដល់អ្នកធ្វើដំណើរនឹងបានហ្នឹងហើយអាចមកទៅរកទឹករកបាយបរិភោគហ្នឹងហើយអាចរកស៊ីឈ្នួលអីប៉ុណ្ណឹងកន្លែងហ្នឹងបានប្រាក់កាសបន្ថែមប្រៀបដូចយើងមកដល់កន្លែងមនុស្សហ្នឹងហើយមកធ្វើបុណ្យសន្ទានរក្សាសិលចម្រើនមេត្តាឲ្យគ្នាទៅវិញទៅមកកន្លែងហ្នឹងឲ្យឈ្មោះថាមកស្នាក់នៅផ្ទះហើយមានប្រយោជន៍ណាមិនមែនក៏ស្នាក់នៅដកដង្ហើមចោលដល់ពេលស្លាប់ដល់ពេលធ្វើដំណើរទៅទៀតទៅអញ្ចឹងមិនមែនអញ្ចឹងទេអញ្ចឹងសង្សារវដ្តនេះគ្មានកោះគ្មានត្រើយទេបុគ្គលដែលមានអវិជ្ជាដោយសម្លឹងថា
រូបលោកាលោកីនេះគឺជាកន្លែងសប្បាយតែចំពោះសពបរោះទាំងឡាយលោកតែងពិចារណាមើលឃើញថាលោកយៈនេះជាកន្លែងដែលគួរឲ្យភ័យខ្លាចជាទីបំផុតហេតុអីបើលោកសំដែងអញ្ចឹងដែលសំដែងថាពួកអសពបរោះអ្នកដែលមានអវិជ្ជាឃើញលោកីថាសប្បាយដោយសារបញ្ចកម្មគុណទាំងឡាយមានលបែងមានអារម្មណ៍មានច្រៀងមានការជប់ជុំមានការស្រែកហ៊ោកញ្ជ្រៀវនៅក្នុងអបាយភូមិទាំងឡាយគឺសប្បាយអូលោកនេះលោកីនេះលោកីលោកយៈណាញាតិញោមនៅក្នុងលោកតែមូលនឹងអូមានគ្រប់សពបាច់សប្បាយហ่ะប៉ុន្តែมันបានគិតថាសប្បាយនេះនឹងដល់ទីណាមួយវេលាណាមួយដែលត្រូវតែបាត់បង់ទៅវិញទេតែសពបរោះបុគ្គលជាបណ្ឌិតទាំងឡាយលោកតែងភ័យខ្លាចថាលោកីនេះដែលយើងបានមកកើតហើយលោកីនេះដែលយើងបានមកចាប់កំណើតហើយនឹងត្រូវអស់ទៅវិញយ៉ាងឆាប់រហ័ស20 30 40ឆ្នាំត្រូវប្រត់ប្រាស់ត្រូវស្លាប់នៅក្នុងពេលណាមួយអញ្ចឹងលោកភ័យប្រយ័ត្នបារម្ភលោកខំស្រវត្តន្តិញញាតិញោមស្រវត្តន្តិញធ្វើបុណ្យសុនទានពុពពេកតបុញ្ញតាភិកញ្ញៈបានធ្វើបុណ្យទុកហើយក្នុងការមុនផងនៅក្នុងពេលបច្ចុប្បន្ននឹងធ្វើបុណ្យបន្ថែមផងជាទៀនឧបនិស័យក្តីជាសីលឧបនិស័យក្តីជាភាវនុឧបនិស័យក្តីចំណុចហ្នឹងដែលលោកឃើញពីប្រយោជន៍របស់សត្វលោកហ្នឹងឃើញប្រយោជន៍នៃលោកីហ្នឹងលោកទាញប្រយោជន៍យកមកដើម្បីឲ្យខ្លួនលោកនឹងកាត់ខ្លីនៅក្នុងសង្សារវដ្តហ្នឹងញាតិនៃពធលោកសំដាយបច្ចៈច្បាស់អញ្ចឹងថាសពបរោះឃើញភ័យនៅក្នុងសង្សារវដ្តប៉ុន្តែបុគ្គលពីទាំងឡាយតែងរីករាយក្នុងសង្សារវដ្តនេះគ្មានទីដែនបញ្ចប់ឡើយណែអញ្ចឹងយើងដែលជាអ្នកនោះនៅក្នុងលោកីហ្នឹងតែយើងគួរចាប់យកផ្លូវរបស់សពបរោះឬក៏យើងគួរចាប់យកផ្លូវរបស់បុគ្គលពីទាំងឡាយបុគ្គលអវិជ្ជាទាំងឡាយនៅក្នុងធម៌ព្រះអង្គលោកសម្ដែងថាសពបរោះទាំងឡាយតែងឃើញភ័យអំពីការកើតតែងឃើញភ័យអំពីការចាស់ព្រមព្រាតែងឃើញភ័យអំពីការឈឺចុកចាប់និងការឃើញភ័យជាទីបំផុតគឺការវិនិច្ឆ័យទៅនៃជីវិតរបស់សត្វលោកនោះសពរបស់ឃើញអញ្ចឹងញាតិញោមគឺដល់កើតហ្នឹងគឺនាំសេចក្តីទុក្ខនឹងមកជាមួយហើយក្រាបកើតនាំទុក្ខមកនឹងប្រកាសជាមានការចាស់បបិតទៅចាស់ក្រំគ្រាបើក្រំតែកើតវាអត់ចាស់វាអត់បញ្ហាអីទេប៉ុន្តែវាអត់អញ្ចឹងកើតកំណើតមកហើយនឹងវាមានចាស់ក្រំគ្រាមកជាមួយចាស់ហើយត្រូវតែឈឺហ្នឹងហើយបើចាស់អត់ឈឺអត់បញ្ហាដែរវាចាស់វាឈឺឈឺចុកដៃចុកជើងឈឺគ្រប់សពបែបយ៉ាងបន្ទាប់ពីឈឺទៅបានដល់នៅសេចក្តីស្លាប់តែនៃមរណងហ្នឹងបរិយោសន្និជីវិតੰទីបំផុតនៃជីវិតរបស់សត្វលោកហ្នឹងនឹងដល់នៅសេចក្តីស្លាប់ជាទីបំផុតណាញោមនេះតែយើងគិតពិចារណាអញ្ចឹងដល់ពេលយើងឃើញខ្ញុំភ័យអូអញ្ចឹងអាត្មាអញហ្នឹងមកទាំងអស់គ្នាហ្នឹងមិនថារស់រហូតទេត្រូវស្លាប់ហើយណាភ័យអញ្ចឹងដល់ពេលឃើញភ័យបរំអញ្ចឹងឥឡូវយើងធ្វើម៉េចយើងត្រូវធ្វើម៉េចយើងអង្គុយមកអង្គុយនាំគ្នាអង្គុយយើងអង្គុយគិតណាញាតិញោមគិតថាឥឡូវធ្វើម៉េចព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអរិយមគ្គអង្គ8ដែលជាផ្លូវរបស់បុគ្គលទាំងឡាយមានប្រាថ្នាចង់ចាកអំពីសង្សារវដ្តនេះបានយើងភ័យយើងត្រូវរកឧបាយដើម្បីឲ្យរលាស់ខ្លួនចេញពីភ័យនឹងបានដល់ការធ្វើអីទី1សមាទិដ្ឋិយល់ឃើញត្រូវ
ទី2សមាសង្កប្បៈតែរិះត្រូវទី3សមាកមន្តៈការងារត្រូវទី4សមាវាចាពោត្រូវទី5សមាវាយាមៈណាព្យាយាមត្រូវទី6ទី5ទី6សមាអាជីវៈចិញ្ចឹមជីវិតត្រូវទី7សមាតតិត្រេះរិះរលឹកត្រូវនិងទី8សមាសមាធិគឺការតម្កល់ចិត្តនឹងឲ្យត្រឹមត្រូវណាតម្កល់បែបម៉េចចម្រើនសមថៈវិបស្សនាកម្មដ្ឋាននិងរៀងជ្រៅបន្តិចប៉ុន្តែញាតិញោមឥឡូវយើងកុំទៅនិយាយដល់ធွာជ្រៅនឹងយើងឃើញថាភ័យរដោះខ្លួនបើយើងថាអូអញ្ចឹង8នឹងខ្ញុំកណាធ្វើមួយណាដែរគុណមិនដឹងធ្វើមកណាចូលពេលច្រើនពេកអញ្ចឹងផ្លូវបែកច្រើនពេកឥឡូវមិនបាច់ទៅធ្វើអីច្រើនទេដើម្បីឲ្យរដោះខ្លួនចេញចាក់អំពីសង្សារវដ្តនឹងបានដបងដៃឡៅនឹងចេះធ្វើទៀនសិនណាចេះធ្វើទៀនបន្តពីចេះធ្វើទៀនទៅចេះរសាសិលហ្នឹងហើយរសាសិលសិល5ក្តីសិល8ក្តីសិល10ក្តីរសាសិលសិនហើយសើនឹងញាតិញោមអាត្មាតែងតែនិយាយហើយនិយាយទៀតហើយវរទៀតថាសើនឹងញាតិញោមខ្លះចិត្តហ្នឹងមិនរសាទេរសាទៅដាច់បាបលឹះដើមចេះអញ្ចឹងណាប៉ុន្តែញាតិញោមត្រូវចាំថាសិលវិរតិប្រែមកថាការវាចាសីលៈហ្នឹងប្រែថាការសំរួមវិរតិគឺការវាចាវេរមណីប្រែថាការវាចាអញ្ចឹងការវាចាទីនេះគឺវាចាបានប្រមាណបានផលប៉ុណ្ណឹងកន្លែងណាវាចាបានវាមិនបានផលប៉ុណ្ណឹងវាមិនទៅបាបអីលើដើមវាមិនវាចាបានបាបលើដើមវាមិនអាចទេទេញោមហ្នឹងហើយដូចអង្គមកកំប៉ុងអញ្ចឹងណាហើយបើវាយើងចោកអានមកកំប៉ុងនឹងពេញមកវាពេញទៅហើយបើចោកវាមិនបានពេញបានកន្លះអាហ្នឹងបានកន្លះមកវាមិនអត់ទៅពេញអង្គមកកំប៉ុងនឹងធ្វើអីអាហ្នឹងហើយថាវាតែតែងគឺការវាចាណាអញ្ចឹងមុននឹងយករសាយកគិតអញ្ចឹងថាកុំភ័យដែរអូបវររសាសិលទៅថាតាមប្រសងប្រទៀនសិលមកបវរថាទៅហើយទៅសាមបានហ្នឹងអវបដូចក្បត់ដូចខុសពាក្យសន្យាខុសសម្ដីអញ្ចឹងខ្លាចកលោវាបាបលើដើមអត់ទេណាញោមញាតិញោមសោតបាណាតិបាតាវេរមណីសិក្ខាបត្យាំងសមតយាមីខ្ញុំប្រការណាសំសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសំឡាប់សត្វយើងថាអញ្ចឹងបើយើងវាធ្វើម៉េចជួនកាលទៅវាអចេតនាវាកើតឡើងអង្គុយទំថាកពោះពោលមុខលោកពោលទៅមុខវាខំដៃបបទៅដាក់ផ្លាច់ទៅហើយយើងមិនអានឹងចេតនាវាប្រកបដោយអង្គទេវាអត់ប្រកបដោយអង្គទេបាណោសត្វមានជីវិតបាណសញ្ញតាសក្តីដឹងថាសត្វមានជីវិតវៈធកចិត្តតាំងគិតនឹងសម្លាប់ឧបកម្មមកជាសម្លាប់តែតែមរណងស្លាប់ដោយការព្យាយាមនោះហើយយើងមានបានដឹងណាវាភ្ញាក់ដៃដាក់ពោកទៅអាហ្នឹងវាអត់ប្រកបដោយអង្គហើយបើវាមានកម្មពីវរៈក៏វាមិនមែនទៅទៅជាទោសធ្ងន់ដែរណាញោមព្រោះយើងដឹងថាបើយើងប៉ុនប៉ងណាកំពុងតែអង្គុយសមាធិសិលសត្វមកទុំអញ្ចឹងទៅណាញ់បីសត្វងប់ហ៎ចាំមើលមកទុំអីអញ្ចឹងវាយខុសមួយតាមវាយទៀតវាយខុសមួយតាមវាយទៀតអាហ្នឹងមិនដាច់អញ្ចឹងបើយើងមិនមែនទៅតាមវាយផងអាហ្នឹងបានអាត្មានិយាយពីការវេរតិណាអញ្ចឹងដើម្បីរដោះខ្លួនចេញចាកអំពីសេចក្តីទុក្ខនឹងបានទី1មានការឲ្យទៀនជាខាងដើមចេះធ្វើទៀនសិនហើយទី2គឺរក្សាសិល
ណាមានការរក្សាសីលជាទី2ហើយទី3គឺការដែលចម្រើននៅភាវនាណាញោមពោញាតញោមពុទ្ធបរិស័ទគឺត្រូវមានការភាវនាណាពិសេសលោកអាចារ្យគណៈកម្មការនេះភាវនាច្រើនជាងយាយតាទៀតភាវនាបែបម៉េចគឺថ្វាយអង្គមព្រះហ្នឹងហើយថ្វាយអង្គមព្រះទី1យើងបានល្អខ្លួនឯងទី2វាឆាប់ចាំធប់វាបំភ្លេចធរណាញោមសោតផ្ទះឯងសោតដល់សោតប្រមាណ2ម៉ោងក៏គ្មានខុសក៏គ្មានគេបញ្ចាក់កំហុសយើងដែរសោតយល់ទៅវាស្ទាត់មាត់ហ្នឹងហើយដល់តែពេលយើងញាតញោមពុទ្ធបរិស័ទហ្នឹងគឺចេះចម្រើនខ្លួនឯងសោតទៅយកសភុទៅបើកមើលទៅអង្គុយសោតទៅសោតតាមសភុទៅ1ម៉ោង2ម៉ោងក៏បានដែរគ្មានទៅភ័យបើថាសោតទៅហត់បិទសភុនឹងអង្គុយសិនហើយបាត់ហត់បើកមើលទៀតអង្គុយសោតទៀតនឹងហើយឲ្យឈ្មោះចម្រើននៅភាវនាណាញោមមិនមែនភាវនានឹងទៅស្អីផ្សេងក្រៅពីការដែលប្រមូលអារម្មណ៍កណ្ណណាបើយើងមានការអារម្មណ៍ក្នុងមួយថ្ងៃពីរថ្ងៃទៅធ្វើបែបហ្នឹងបាន10នាទី20នាទីហ្នឹងហើយតែថាជាផ្លូវធ្វើឲ្យយើងនឹងរដោះចាក់ទុកឃើញកណ្ណណាបើយើងសោតធွာស្វត្តជាយធွာទន្ទិញធွာវាធ្វើឲ្យយើងហាក់បែបដូចជាលែងគិតអីក្នុងមួយគណៈពេលហ្នឹងរឿងរ៉ាវខាងកើតដែលវាកើតមកដល់ខ្លួនយើងនឹងដូចបោះចោលមកពេលហ្នឹងអាកណ្ណបោះចោលពេលហ្នឹងដែលយើងកំពុងតែស្ដោតធន់ណាពុទ្ធំសរណង្កេឆាមិខ្ញុំបករណាសូមដល់នៅពុទ្ធទីពឹងទីរលឹកធម្មំសរណង្កេឆាមិខ្ញុំបករណាសូមដល់នៅពុទ្ធោជាទីពឹងទីរលឹកសង្ឃាំងសរណង្កេឆាមិខ្ញុំបករណាសូមដល់នៅប្រសੰជាទីពឹងទីរលឹកសោតប៉ុណ្ណឹងណាញោមជាមុនស្នែជាមុនអាគមស័ក្តិសិទ្ធបំផុតដែលធ្វើឲ្យយើងនឹងការពារធ្លាក់ដល់រួចបានការពារឲ្យយើងធ្លាក់ក្នុងអបាយភូមិបានណាព្រោះយើងយកទៅទីពឹងទៀតឡើងយើងបពុតពធប្រសងនឹងហើយដែរថាយើងគឺគប្បីត្រេះរិះពិចារណាកន្លែងហ្នឹងនឹងធរបពុតរៀងងាយអញ្ចឹងតែបើយើងគិតថាអូធរព្រះអង្គដូចតឹងតែងណាព្រះអង្គសំដែងមកពីអនិច្ចំទុក្ខំអនត្តាមិនសូននឹងគេទៅសែមកនឹងមិនដឹងត្រង់ណាទៀតអនិច្ចំនឹងថាម៉េចទៅទុក្ខំនឹងអាម៉េចទៅអនត្តាបែបម៉េចនេះទៅសែនឹងគឺអត្តន័យពីរឿងបំសពហ្នឹងណាញោមឲ្យតែបំសពគេសែអនិច្ចំវាមិនទៀងហើយយើងពិចារណាថាណែរាងកាយយើងទាំងមូលហ្នឹងវាអត់ទៀងទេណាថ្ងៃណាមួយត្រូវស្លាប់ពេលណាមួយត្រូវវិនាសវេលាណាមួយត្រូវបាត់បង់ណាគិតអញ្ចឹងថាវាអត់ទៀងទាត់អនិច្ចំគឺអត់ទៀងទេអង្គុយអញ្ចឹងត្រូវឈឺចុកចាប់ត្រូវមានខ្យល់ចាប់ត្រូវចាប់ចុះតេបដិសន្ធិវិញ្ញាណព្រះយើងអត់ដឹងនឹងអត់ទៀងនឹងមួយទុកខាំងអង្គុយយូរទៅចុករយសពុនឈឺចុកចាប់រោគគៀព្យាធិបិទបិនរាងកាយទាំងមូលក៏យើងអត់ដឹងអនត្តាអូខ្ញុំនឹងចង់ឲ្យកុំឲ្យស្លាប់អីណាទុកឲ្យយូរតិចទៅណានឹងអត់ទេមិនមែនជារបស់យើងខាត់ខាំងរារាំងបានទេអញ្ចឹងបើនិយាយក្នុងន័យពធលោកសំដែងពីរឿងត្រៃលក្ខធម៌គប្បីពិចារណាឲ្យបានរឿយៗក្នុងរូបនៅក្នុងវិញ្ញាណនៅក្នុងភពរូបបានន័យថាកាលណាបើវិញ្ញាណដោះហើយនឹងคลายជារបស់អត់ប្រយោជន៍វិញ្ញាណទាំងឡាយនឹងការត្រាច់ចរទៅមិននៅរងចាំទៀតឡើយដល់តែពេលភពគឺជាកន្លែងដែលសត្វលោកកប់បីទៅកើត
ណាញោមស្លាប់ព្រឹបភ្លាមចុះតេបដិសន្ធិវិញ្ញាណចាប់កតេភ្លាមកតេកើតឡើងភ្លាមអត់មាននៅចាំយូរទៅកើតទីណាទេព្រោះកន្លែងកើតលើសំដាយនៅក្នុងទុក្ខតេនិងសុខតេទុក្ខតេនិយាយពីកន្លែងសុខសុខនឹងរាប់ពីមនុស្សទៅស្លាប់ព្រឹបទៅទៅកើតនៅក្នុងឧតោផ្ទៃរបស់ណាក៏ដោយនឹងស្លាប់ទៅកើតជាមនុស្សហ្នឹងឬក៏ស្លាប់ព្រឹបទៅណាគេហៅថាបុណ្យនឹងរុញច្រានឲ្យបុគ្គលហ្នឹងទៅកើតនៅក្នុងទេវលោកណាញោមទេវលោកហ្នឹងរាប់ចាប់តាំងពីទេវតា6ជាន់ចាតុមហារាជការនមមាតសិតាបរិណិសតបតីជាដើមទាំងអស់ហ្នឹងទៅកើតទេវលោកនឹងឲ្យឈ្មោះថាទៅកើតនៅក្នុងសុគតិភពដល់ទៅពេលទី3អ្នកដែលអស់នៅអាសវៈកិលេសហើយញោមអស់នៅអាសវៈកិលេសលះបង់នៅគេហៅថាលះបង់នៅកិលេសស្ដើងគ្រឿងសៅម៉ងនឹងស្ដើងអស់នៅតណ្ហាឈ្មោះថាអស់ទុកទាំងពួងដល់នៅអេកន្តៈរុណពៀននិព្វានណੰបរមង្គសុខੰដល់នៅព្រះនិព្វានទៅកលាយសុខរួចផុតចាកទុកហើយអញ្ចឹង3នឹងមនុស្សទេវតានិព្វាននឹងក៏បកគលមានបុណ្យស្លាប់ព្រឹបទៅតកើតទីនឹងភ្លាមអត់ប្របាកភ័យព្រួយបារម្ភអីទេប៉ុន្តែបុគ្គលអ្នកដែលអត់បុណ្យណាញោមបុគ្គលដែលអត់បុណ្យស្លាប់ទៅទៅកើតព្រឹបភ្លាមដែរកំពុងតែនៅសុកសុកចុះតែបដិសន្ធិវិញ្ញាណស្លាប់ព្រឹបទៅទៅកើតក្នុងនរកកើតក្នុងនរកព្រឹបភ្លាមណានៅរត់ដូចយើងញោមមើលដូចនាងចិញ្ចាមានអ្នកវិការស្លាប់ព្រឹបទៅមានបានទៅកើតណាធ្លាក់ទៅក្នុងអបាយភូមិនរកឆេះភ្លាមព្រឹបភ្លាមអត់មានយូរទេទេវតាហ្នឹងបន្ទោសសារាយមួយប្រពុតជាម្ចាស់ស្លាប់ព្រឹបទៅផានដីញែកកន្ធែកញែកចូលស្រោបទៅទៅកើតទៅក្នុងកម្មភិរៈមហានរកភ្លាមហ្នឹងសពប្រពុតដូចគ្នាស្លាប់ព្រឹបទៅមានបាបកម្មធ្ងន់ហ្នឹងផែនដីនឹងញែកទៅធ្លាក់ទៅក្នុងនរកនឹងកើតត្រូវភ្លើងនរកឆេះពឹបភ្លាមនឹងទុក្ខតៃភពដល់ទៅពេលបុគ្គលខ្លះបាបកម្មរៀងតិចមិនអត់នរកទេប៉ុន្តែវាមានបាបកម្មដូចញាតរបស់បាត់ពឹមពិសា500រូបតែបរិភពអាហារមុនប្រសងញាតខ្ញុំជាអ្នកមានសិលដល់ទៅពេលអញ្ចឹងវាទោសនៃការបរិភពអាហារមុនប្រសងស្លាប់ព្រឹបទៅញ៉ាំងបកគោនឹងឲ្យទៅកាត់ជាប្រែតភ្លាមកាត់ជាប្រែតមានបានទៅធ្វើស្អីព្រោះកំណើតប៉ះនឹងខ្លាចអត់ឃ្លានអញ្ចឹងបើអ្នកឯងឃ្លានបែបហ្នឹងគេរុញច្រានឲ្យទៅកាត់ជាប្រែតភ្លាមហ្នឹងហើយ500អ្នកហ្នឹងទៅមួយទៀតខោសកៈហ្នឹងហើយមាននោះដែលគាត់ឃើញសត្វសំណក់របស់លោកសេដ្ឋីនោះដែលមានអាហារបរិភពឆ្ងាញ់ឆ្ងាញ់អញ្ចឹងគាត់គិតថាអូខ្ញុំកើតជាតិណាណាបានត្រឹមប្រហែលសត្វសំណក់លោកសេដ្ឋីប៉ុណ្ណឹងគឺបានហើយបរិភពអាហារទៅវាហល់ស្លាប់ព្រឹបទៅអារម្មណ៍មរណៈសន្តិជីវ័ននឹងវានឹកឃើញបែបហ្នឹងទៅកើតនៅក្នុងផ្ទៃរបស់សត្វសំណក់ហ្នឹងណាវិញ្ញាណកំណើតអញ្ចឹងបាបកម្មវិញអញ្ចឹងថាវាមិនបានធ្វើបុណ្យហ៎អាហ្នឹង3ហ្នឹងទៅហើយចុះនៅ1អសុរកាយអសុរកាយនិយាយទៅសំទោសបបះពាល់រឿងគ្រូចូលរូបរឿងអីហ្នឹងបន្តិចទៅរឿង
បើមានអីមិនស្រួលស្រួលហ្នឹងនិយាយចឹងចោះសង្ខេបខ្លីៗបើមានបនកាន់សិលអត់អីទេប៉ុន្តែបើវាលើសលុបពេកបុគ្គលហ្នឹងស្លាប់ព្រឹបទៅនៅក្នុងកពីលោកសំដែងថាទៅកើតក្នុងអសុរកាយអសុរកាយគឺអីខ្លះមានប្រែតសំទោសមានអ្នកតាអរុបអរិយខ្មោចព្រាយបិសាចអាហ្នឹងនៅក្នុងកំណើតរបស់បុគ្គលដែលចូលចិត្តរវើរវេសមាសម័យអាហ្នឹងម្យ៉ាងដែលមួយទៀតបុគ្គលនោះមានបុណ្យខ្លះមានបាបខ្លះបុណ្យក៏ចែកបណ្ដាច់បាបក៏បែងចែកមិនបានអញ្ចឹងរុញច្រានឲ្យបុគ្គលទៅកាកន្លែងមួយសិនកំណើតមួយនោះឲ្យឈ្មោះថាអតិសមនកាយបុគ្គលអ្នកដែលគ្មានកាយពិតប្រកបហើយជាអ្នកមានបុណ្យខ្លះជាអ្នកមានបាបខ្លះបុណ្យក៏វាមិនដាច់បាបក៏វាមិនដាច់វានៅភេផលភេផានយ៉ាងទៅអញ្ចឹងគេទៅឲ្យកើតកំណើតនឹងមួយសិនទៅកើតកំណើតនឹងចាំមើលកូនចៅប្រុសស្រីឯណានេះមួយដែលបានធ្វើបុណ្យសុនទានទៅឲ្យហើយបុគ្គលនោះចាំទទួលត្រេកអរផលបុណ្យពីបុគ្គលនឹងទៅពីកូនចៅនឹងទៅអាចរុញកំណើតអាចរុញច្រាននៃកំណើតរបស់បុគ្គលនឹងឲ្យទៅកើតនៅក្នុងកន្លែងល្អចឹងទៅប៉ុន្តែបើរងចាំពីមួយថ្ងៃទៅមួយថ្ងៃបាត់មិនដែលឃើញកូនចៅគណិតនីសាច់គេធ្វើបុណ្យឲ្យទេបុគ្គលនឹងគ្រប់ដល់ថ្ងៃទី7គេប្រកាសជារុញច្រានឲ្យបុគ្គលទៅកាត់ក្នុងកំណើតណាមួយទាំង3ខាងដើមមិញហ៎មានកំណើតរោគមានកំណើតប្រែតមានកំណើតដេតឆានកាលដើមចិត្តជាមិនខានហ្នឹងហ្នឹងនិយាយក្នុងកពីលោកសំដាយមកបច្ចៈអញ្ចឹងប្រកាសថាបុគ្គលបែបហ្នឹងគឺរមែងតែងតែមានការភ័យព្រួយបារម្ភហេតុដូច្នេះហើយបានប្រជាពលរដ្ឋខ្មែរយើងយល់ឃើញថាមនុស្សយើងការកើតចាស់ឈឺស្លាប់នេះជារឿងធម្មតាគ្មានបុគ្គលណាម្នាក់គេចផុតរត់រួចអំពីការស្លាប់នឹងបានទេអ្វីដែលកូនចៅក្រុមញាតនៅខាងក្រោយអាចធ្វើបញ្ជូនទៅឲ្យបានទោះបីមានបាយទឹកនំចំណីត្រីសាច់បច្ច័យលុយកាក់សបោហោហៀបែបណាក៏ដោយក៏មិនអាចបញ្ជូនទៅឲ្យមេតាបៃតាឬក៏បុព្វការីជនឪពុកម្ដាយដែលជាអ្នកលះលោកនេះទៅកាន់លោកកមុកបានដែរមានតែបំលែងរបស់ទាំងអស់នឹងឲ្យคลายទៅជាបុណ្យកុសលជាខាងដើមសិនបុណ្យកុសលនឹងឲ្យឈ្មោះថាជានាមធរនាមធរនឹងបំលែងទៅជាតក្ខិណានុពទានសិនអត់ទៅបញ្ជូនទៅឲ្យក្រែងលោកឪពុកម្ដាយនោះទៅកើកំណើតមួយដែលថាកន្លែងដែលត្រូវការផលបុណ្យហ្នឹងបុណ្យហ្នឹងក៏ទើសទៅឲ្យទៅគាត់ចាំទទួលត្រេកអរផលបុណ្យទៅគាត់អាចរួចកំណើតពីកន្លែងហ្នឹងមកកើតក្នុងសុគតិភពវិញបានអញ្ចឹងបានបុណ្យសពទាំងឡាយគេតែនាំគ្នាធ្វើបុណ្យមាននិមន្តព្រះសង្ឃធ្វើទានមាននិមន្តព្រះសង្ឃផ្ញើទានមានការដឹកនាំពិធីកិច្ចសាសនាផ្សេងហ្នឹងគឺជាហេតុជាបច្ច័យនាំឲ្យបានបុណ្យកុសលណាញោមនេះអត្តន័យបុណ្យសពបុណ្យ7ថ្ងៃហ្នឹងយើងមានច្រើនបែបហ្នឹងប៉ុន្តែបើយើងនិយាយម្យ៉ាងថាបុណ្យសពហ្នឹងគឺជាបុណ្យពិចារណាបុណ្យពិចារណាបុណ្យសពបើនិយាយទៅក្នុងធម៌ពុទ្ធប្រកបលោកនិយាយពីរឿងត្រៃលក្ខធម៌3ពិចារណាបានផលច្រើនបុគ្គលប្រសិទ្ធណាបានពិចារណានៅក្នុងអនិច្ចំបានផល
4កាប់ណាញោមបានផល4កាប់អនិច្ចណាបរោសភាពមិនទៀងឯងអញ្ចឹងផលហ្នឹងផលបុណ្យហ្នឹងធ្វើឲ្យយើងនឹងបាត់អបាយភពទៅ4កាប់ផែនដីអោះដល់ទៅពេលពិចារណានៅក្នុងទុកខាងសភាពជាទុកសភាពជាទុកហ្នឹងដឹងអញ្ចឹងមកចូលរួមមកឃើញអូរូបរាងកាយអាត្មាអញគេហ្នឹងទៅជាទុកហើយបានអាសង្ឃ6កាប់ដល់ទៅពេលយើងពិចារណានៅក្នុងអនត្តាសភាពមិនមែនជារបស់ខ្លួនណាញោមបានអនិសង្ឃ8កាប់ផែនដីអញ្ចឹងនៅក្នុងអនិសង្ឃខ្មោចនៅក្នុងសភៅនានាធម្មសង្កហៈលោកបានបញ្ជាក់ថាបុណ្យសពនេះគឺជាពិធីបុណ្យទាំងឡាយណាដែលធ្វើឲ្យបុគ្គលអ្នកចូលរួមហើយមានការសង្វេគតក់សត់ភ័យខ្លាចព្រួយបារម្ភហើយចេះត្រេះរិះពិចារណាចំណុចនេះដែលលើកឡើងមកថាភ័យខ្លាចនឹងមិនយើងខ្លាចស្លាប់ទេព្រួយបារម្ភនឹងមិនយើងព្រួយបារម្ភស្លាប់នឹងទេឲ្យដឹងថាណែអាត្មាអញនឹងបន្តិចទៀតត្រូវស្លាប់ដូចអ្នកដែលកពោះដេកហ្នឹងហើយអាត្មាអញនឹងបន្តិចទៀតត្រូវបាត់បង់អញ្ចឹងហើយអញ្ចឹងអាត្មាអញនឹងគូស្ដាយស្រណោះរាងកាយដែលកំពុងតែអាចកម្រើកបានធ្វើចលនាបានឱកាសជីវិតនៅមានតើគូកប់បីធ្វើប្រយោជន៍អីខ្លះអាហ្នឹងទី1ទី2អ្នកចូលរួមនៅក្នុងពិធីបុណ្យសពពីព្រោះពិធីបុណ្យសពនេះជាពិធីបុណ្យដែលកើតទុកវិយោគដុកដួលក្រុមគ្រួសារមានការស្ដាយស្រណោះចំពោះសមាជិកគ្រួសារនីមួយដែលបាត់បង់ទៅអញ្ចឹងគិតគូមិនបានគ្រប់ជ្រុងជ្រោយទេអញ្ចឹងញាតិញោមពុទ្ធបរិស័ទអ្នកចូលរួមនឹងចូលមកនឹងជួយរំលែកទុកណាជួយរំលែកទុករំលែកទឹកបែបម៉េចចូលជួបរួមចាត់ចែងក្នុងពិធីនឹងចាត់ចែងផ្កាចាត់ចែងរៀបចំទុកដាក់សាកសពនឹងបែបម៉េចរៀបចំអាហារភោជនទទួលបដិសន្ធារកិច្ចចំពោះភ្ញៀវកិត្តិយសបែបម៉េចនិមន្តព្រះសង្ឃបែបម៉េចចាត់ចែងធម្មមាសនាប្រគេនព្រះសង្ឃបែបម៉េចនឹងគឺមកចូលរួមជាបាយាបច្ចៈបុណ្យសពហ្នឹងនឹងនិយាយឲ្យចំហ្មងទៅទី1សង្វេគតក់ស្លុតទី2ជួយធ្វើជាបាយាបច្ចៈហើយទី3ជួយរំលែកសេចក្តីទុកទាំងឡាយណារបស់ក្រុមគ្រួសារកាលណាបើយើងមកចូលរួមសាស្ត្រស្រាមជួយទៅម្ចាស់ក្រុមគ្រួសារសពហ្នឹងក៏រៀងសាកស្បើថាអូមានអ្នកចិត្តអ្នកខាងបងប្អូនសាច់ផៅសន្តានហ្នឹងគេគិតគូគេជួយខ្វល់ខ្វាយដែរអញ្ចឹងខ្ញុំនឹងមិនចាំបាច់ខ្វល់ខ្វាយច្រើនពេកទេអញ្ចឹងប៉ុននឹងវាបានបន្តគ្នាអញ្ចឹងទៅនឹងប៉ុនសាកអាប៉ុនប៉ុនសពឬក៏ប៉ុនបូជាសពឯចុះនិយាយពីរឿងប៉ុនសពនេះទៀតសោតនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធនេះតើមានច្រើនប្រភេទទេថាមានច្រើនប្រភេទណាស់ញាតិញោមពុទ្ធបរិស័ទប៉ុន្តែបុណ្យសពនេះព្រះអង្គសម្ដែងតែម្យ៉ាងគត់ថារាងកាយទាំងមូលកើតឡើងដោយធាតុទាំង4ក៏រលាយទៅវិញដោយធាតុទាំង4នឹងដែរណែកើតឡើងមកណាដោយសារធាតុទាំង4ជាអ្នកផ្គុំឲ្យដល់ទៅពេលស្លាប់ទៅវិញក៏ត្រូវការធាតុទាំង4នឹងទៅរំលាយដែរញាតិញោមមើលមិនយើងយកភ្លើងទៅបូជាមិនមែនសក់សក់នេះណាទៅបូជាហើយយកទឹកទៅលាង
ណាយកទឹកទៅលាងត្រូវឲ្យត្រជាក់ត្រូវខ្យល់បន្ទាប់មកយកទៅកប់យកទៅបញ្ចុះអីចឹងទៅហ្នឹងអញ្ចឹងកើតមកដោយធាតុទាំង4ត្រឡប់ទៅវិញហ្នឹងក៏ដោយសារធាតុទាំង4ហ្នឹងដែរហ្នឹងប្រកបពិតប្រកបទៅក្នុងនៃពធអញ្ចឹងតើអ្វីដែលសេះសល់សម្រាប់យើងបើយើងកើតមកក៏ទៅទេទៅវិញក៏ទៅទេនៅក្នុងទីនេះព្រះអង្គសំដែងនៅក្នុងវិញ្ញាណវិញ្ញាណគឺជាពូជញោមវិញ្ញាណណាំងពិតិកម្មាំងវិញ្ញាណគឺជាពូជរបស់សត្វលោកណាមានកម្មជារបស់ខ្លួនអញ្ចឹងវិញ្ញាណនឹងជាអ្នកទទួលសោយនៅផលបុណ្យនិងផលកម្មយើងបានសាងអ្វីដែលទៅតាមយើងជាអ្នកស្លាប់ទៅបានគឺមានតែផលបុណ្យនិងផលបាបហើយជាអ្នកឧបដឹកឧបធម្មញ៉ាំងឲ្យបុគ្គលទៅកកឡៃបានសុខនិងកឡៃបានទុកបាបបាបនឹងច្រើនញ៉ាំងបុគ្គលនឹងឲ្យទៅកើកន្លែងຕົកតែបបុននឹងច្រើនរមែងញ៉ាំងវិញ្ញាណរបស់បុគ្គលនឹងឲ្យទៅកើកន្លែងសក់ដូចញាតិញោមក្រុមគ្រូសានិសពជាអ្នកបានធ្វើបុណ្យសុនទានអញ្ចឹងម្ចាស់ខ្លួនគាត់បានធ្វើបុណ្យសុនទានទៀតហ្នឹងរមែងញ៉ាំងគាត់នឹងឲ្យទៅកើកន្លែងសក់ហើយអញ្ចឹងបុណ្យសពនេះយើងពិចារណាប៉ុណ្ណឹងគណៈបព្វជិតណាហើយបុណ្យដែលយើងបានចូលរួមប្រកាសជាបានបុណ្យចំពោះខ្លួនយើងផងនិងបានបុណ្យចំពោះបុគ្គលស្លាប់ផងដែរប៉ុណ្ណឹងសមណមោទនីមានប៉ុន្មានប៉ុណ្ណេះញាតិញោមសម្រាប់ពិធីបុណ្យសពព្រោះពេលវេលារៀងជ្រៅដែរហើយម៉ោង8ជាងហើយអញ្ចឹងគឺអាត្មាខន់តែវែកញែកពីរឿងបុណ្យសពនិងអត្តន័យសពប៉ុណ្ណេះសម្រាប់ញាតិញោមពុទ្ធបរិស័ទបានពិចារណានៅក្នុងដំណើរជីវិតនិងការប្រព្រឹត្តទៅរបស់ជីវិតរបស់សត្វលោកទាំងឡាយជាពិសេសគឺនៅក្នុងដំណើរនៃពិធីបុណ្យសពនេះថាគួរបដិបត្តិខ្លួនបែបយ៉ាងណាដើម្បីបានបុណ្យកុសលនឹងច្រើនហើយគួរបដិបត្តិបែបណាទើបត្រឹមត្រូវតាមពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដូចដែលបានលើកឡើងពីខាងដើមរួចមកហើយជាចុងក្រោយសូមខន្តីអភ័យអត់ទោសរាល់កំហុសខុសឆ្គាំឆ្គងដោយប្រការណាមួយក្នុងការលើកឡើងនៅថ្វីវោហាក្នុងការសំដែងនៅពធទេសនាឬពាក្យពេចន៍សំដែងណាមួយនោះមិនកប់នឹងទឹកបតីប្រការណាប្រគុណម្ចាស់និងញាតិញោមពុទ្ធបរិស័ទក៏សូមមេត្តាខន្តីអភ័យអត់ទោសដោយសេចក្តីអនុគ្រោះហើយសូមប្រម៉ែប្រមុំផ្ដុំប្រមូលបុណ្យកុសលទាំងឡាយនៅពុំនេះឧទ្ទិសជូនចំពោះបព្វការីជនទាំងឡាយពលគឺមាតាបិតាគ្រូឧបជាយាចារ្យញាតិនៅក្នុងសង្សារវត្តជាពិសេសគឺសពនៃវិញ្ញាណខន្ធរបស់លោកឧបាសកផនសីណាហៅធាដែលបានលះលោកទៅកាន់លោកខាងមុខថ្មីថ្មីនេះភរិយាកូនចៅប្រុសស្រីទាំងអស់ទាំងប្រសាបង្កើតបានចាត់ចែងហើយជាពិធីបុណ្យសពនេះឧទ្ទិសជូនសូមបព្វការីជននិងវិញ្ញាណខន្ធរបស់លោកឧបាសកមកទទួលត្រេកអរផលបុណ្យអំពីក្រុមគ្រូសាក្រុមញាតិបានទៅកើតនៅក្នុងសុគតិភពដោយដែលជះនៃបុណ្យនេះផងទៅចាស់ម្យ៉ាងទៀតចំពោះបការណាប្រគុណម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមលោកអាចារ្យគណៈកម្មការយាយតាប្រុសស្រីម្ចាស់ទៀតប្រធានតាមបុណ្យក្រុមគ្រូសានិសពទាំងអស់និងញាតិញោមប្រជាពលរដ្ឋបរិស័ទដែលបានជើញចូលក្នុងពិធីបុណ្យនេះសូមទទួលបានសេចក្តីសុខសេចក្តីចម្រើនសំប្រកបនូវពុទ្ធវរមង្គលពរប្រទាំង4សម្បត្តិទាំង3អរិយត្រពទាំង7ទីបំផុតនៃជាសិរបានជាបច្ចនការរួចផុតចាត់ទុកគ្រប់ព្រះអង្គគ្រប់គ្នាកំបីគ្លៀងគ្លៀនឡើយអនុមោទនី
ការថ្លាថ្លែងសម្ដែងនៅពុទ្ធទេសនាសមតាសន្និមត្តនិទ្ធេតាបញ្ចប់តែប៉ុណ្ណេះឯងអេវាំងបានអ